បាទថ្ងៃនេះដែរខ្ញុំបាននឹងឡាយរីវីវនៅឡានតាកម៉ាសូន 601 បាទចឹងវាឡានតានាថាឡានស្អាតហើយសម្រាប់បងប្អូនមានលុយគ្រប់ក៏អាចបង់រំលោះបានដែរយើងសហការជាមួយធនាគារដៃគូបាទរំលោះយើងមានរំលោះសិនយកតឡានស្អាតមកលក់ទេបាទយើងតាមដៃវាតាមអីក៏មួយស្អាតដែរបាទហើយសម្រាប់ក្នុងឡានលេងក៏ស្រោមពុះបិទហ្វមកាឈើមកញ៉េកាមេរ៉ាអីគឺលេងហើយបាទបាទហ្នឹងហ្នឹងបាទមកញ៉េអេនដ្រូយកាមេរ៉ាមើលមុខក្រោយក៏មានហើយអស់និយាយរួមបងប្អូនអរគ្នាយកទៅប្រើបាទហើយក៏ផ្ដល់ឱកាសបងប្អូនយើងដែរគាត់ចង់បំពេញមុខរបរអាជីវកម្មមកកាន់តែធំមកកាន់តែច្រើនបានចំណូលចូលក្នុងសាច្រើនតែអត់តមានលុយគ្រប់គ្រាន់ ទិញដាច់ទៅដល់100%បងប្អូនអាចជ្រើសរើសបែបការរំលោះទៅបាទអញ្ចឹងយើងរំលោះក៏ងាយផ្ដល់ជូនបងប្អូនរំលោះស្រួលស្រួលដែរបាទអញ្ចឹងបងពីអូតូកាប៉តាស់បងប្អូនអរគ្នាណាបាទអញ្ចឹងគឺឡានស្អាតហើយកាងក្រោយនេះបងប្អូនអរគ្នាបាទកាងនេះក៏លេងបន្តិចលុយនេះបាទចិត្ត300 ដុល្លារបាទឡានលេងហើយអស់កង់លេងហើយអស់យើងមើលជើងក្រោមវិញស្អាតខ្ចីតែម្ដងបងប្អូនបាទជើងក្រោមតួឡានខ្ចីមែនតើបងប្អូនអត់មានថាពុកអត់មានអីមិនតិចទេ បាទមិនមែនតើបាទហ្នឹងហើយហើយតម្លៃក៏ដាក់ធូរថ្លៃដែរបងប្អូនអរគ្នាខ្ញុំដាក់នៅក្រោមចរោជើងវីដេអូនេះហើយបាទចិត្តលេខទូរស័ព្ទ 3 ខ្សែហ្នឹងចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងតាកម៉ាសូន 6 បាទប្រភេទម៉ាស៊ីន 6 ខែពេលខែពលារៀបចំអីទេបាទចំណេញម្ដងបាទហើយយើងមើលអាត្រង់ក្រោយទេបាទមានដុយដល់ឆ្នាំម៉ៃមានអីហើយបាទនេះបាទអញ្ចឹងបងប្អូនដើរលេងដើរអីដើរដល់ឆ្នាំម៉ៃឆ្នាំម៉ៃអគ្គិសនីយើងដាក់ពុបមកដល់កន្លែងដើរលេងប្រិចបាទដើរលេងដាក់ធុងតកដាក់គ្រួសារមកជុំមកអែមបាទក្រៅពីយើងដឹករស់ស៊ីយើងចំណេញលៃនឹងទៀតបាទខាងស្ដៅបាទមកកង់ស្គូក៏ថ្មីដែរបងប្អូនខ្ចីញ៉ៃហ្មងបាទបាទលើកបន្ត បាទចឹងគួរគាត់ឡើងបងប្អូនដាក់3ទិញឲ្យបានលឿនមុនគេព្រោះតម្លៃយើងលក់ប្រម៉ូសិនបាទចង់បើមខែថ្មីនេះបាទលក់ហែងៗជូនបងប្អូនធូរធូរថ្លៃហើយនឹងការបងរំលោះងាយៗបាទយើងផ្ដល់ឲ្យបងប្អូនរំលោះសិតមក 100% ដែលអាចឲ្យបងប្អូនបាទងាយងាយទេបាទសំខាន់យើងមានមុខរបរប្រាក់ខែប្រាក់ចំណូលច្បាស់លាស់មកបាទហើយបាទអញ្ចឹងគេគាត់មើលទៅលើចំណុចហ្នឹងបាទក្នុងឡានគឺអត់មានទាស់ទេបងប្អូនអរគ្នាថ្មីស្អាតហើយដូចញ៉ាំអាហារជូរចឹងបាទបាទឡាននេះមើល ប៉ុណ្ណឹង80%បងប្អូនអរគ្នាធ្វើដំណើរមកមើលតែតិចតួចទៅបាទមើលជាស្ដែងជិះសាកពេញចិត្តនិយាយគ្នាទៅបាទបាទអញ្ចឹងគឺពិសេសមែនតើបាទនេះបងប្អូនអរគ្នាបាទអញ្ចឹងមកយើងជិះកង់មួយយើងជិះ កាច់តម្លៃនេះមកបងពីកាច់យកតម្លៃនេះមកបាទលេខអូតូកាប៉តាំងរបស់វាបាទគឺដំណើរការមួយអែមទាំងអស់បាទហើយអញ្ចឹងរស់រាល់ឡានបងប្អូនអរគ្នាណាបាទដើម្បីទិញឲ្យបានលឿនជាមួយនឹងឡាននេះបាទបងប្អូនមកមុនបានមុនហើយជើងក្រោមទួលឡានបងប្អូនអរគ្នាមើលមានកោះកន្លែងណាទីនេះថ្មីស្អាតតែណោះណាបាទថ្មីផ្សេងមកវាបាទអញ្ចឹងយើងលក់យើងសម្រិតសម្រាំងបាទបាទយកមកតឡានមេឡានហើយតម្លៃ VIP តម្លៃពិសេសបាទសម្មិចដូចឲ្យបានលឿនបាទចែកជូនបងប្អូនយើងយកទៅប្រើគ្រប់ៗនេះតែម្ដងបងប្អូនណាបាទអូខេបាទ
bóng đó kia là nhóm thoát đi khẩm một lọc sân chùi bóng bốn mới bà nên cứ khẩm một lọc sân và ở miền bạc một bánh tết từ nơi sân hồng xịn và vì tạm đó một đời xa và sân lấy nơi mà em ở miền hơi tê mà chẳng dương chạy thì khách tình yêu mùi tiền đáy xong rồi bóng bốn dương dương sắp phá của mọi con miền khá bà rộng bà chân lan mê mê lan hay lan đi mau mình không được đón tê bà cho lấy tôi xăm nhóm đàn đằng hai bóng bốn tiền tăng lan được một pinh bà chân bóng bốn dương này chạm bà mơ bị đám nó chọp máu bình chất trong bán mà lướt mà tinh tay của bán bong luôn luôn sân rồi rồi của bán này bà ta của má xôn và môi sân và muối bong phí ở tàu cặp ta bà lên hai mà sản đông mà xét bà ở miền ở lưu cả tê tê hay tầng lấy trăm nhưng mà mơ to chỉ chơi nên bán thành thói tiệt bà chẳng vì đó miền phần đáng chúc nhưng mà trong video đầu cả tiền bà bye.